គម្រោងបន្ថែម AI ចូលទៅកន្លែងរករក Safari របស់ក្រុមហ៊ុន Apple ហាក់វាយប្រហារខ្លាំងដល់ Google ផែនការរបស់ក្រុមហ៊ុន Apple ក្នុងការបន្ថែមជម្រើសស្វែងរកដែលដំណើរការដោយ AI ទៅក្នុងកម្មវិធីរករក Safari ត្រូវបានគេមើលឃើញថាប្រៀបបានជាបញ្ហាដ៏ធំមួយចំពោះ Google ដែលអាជីវកម្មផ្សាយពាណិជ្ជកម្មរកកម្រៃបានដោយពឹងផ្អែកយ៉ាងខ្លាំងលើអតិថិជន iPhone តាមរយៈការប្រើ Google Search ដំណឹងនេះបានធ្វើឲ្យភាគហ៊ុនរបស់ក្រុមហ៊ុន Alphabet ដែលជាក្រុមហ៊ុនមេរបស់ Google បានធ្លាក់ចុះ 7 កដកសញ្ញា 3% ភ្លាមនិងខាតបង់ប្រាក់អស់ប្រហែលជា $150,000 លានពីតម្លៃទីផ្សារនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី 8 ខែឧសភា ឆ្នាំ 2025 ក្រុមហ៊ុន Apple ត្រូវបានគេដឹងថាកំពុងសម្លឹងមើលយ៉ាងសកម្មនៅក្នុងការកែប្រែកម្មវិធីរករក Safari ឲ្យទៅជាកន្លែងមួយដែលមានអ្នកប្រើប្រាស់ច្រើននិងអាចដំណើរការដោយ AI នេះបើតាមប្រភពដែលដឹងអំពីបញ្ហានេះបានប្រាប់ Reuters ដែលដកស្រង់ពីក្រុមហ៊ុន Apple លោក Xu បាននិយាយថាការស្វែងរកនៅលើ Safari បានធ្លាក់ចុះជាលើកដំបូងកាលពីខែមុនដោយសារតែអ្នកប្រើប្រាស់ងាកទៅរក AI កាន់តែខ្លាំងភាគហ៊ុនរបស់ក្រុមហ៊ុន Apple បានធ្លាក់ចុះ 1 កដកសញ្ញា 1% ផងដែរងាកមកក្រុមហ៊ុន Google បានប្រកាសថាខ្លួនបានបន្តមើលឃើញកំណើននៃចំនួនសំណួរស្វែងរកសរុបរួមទាំងសំណួរសរុបដែលមកពីឧបករណ៍និងវេទិការបស់ក្រុមហ៊ុន Apple នេះបើយោងតាមសេចក្តីថ្លែងការណ៍ដែលបានបង្ហោះនៅលើ blog របស់ក្រុមហ៊ុនបានសរសេរថាមនុស្សកំពុងមើលឃើញថា Google Search មានប្រយោជន៍ជាងនៅពេលពួកគេមានសំណួរនានាហើយពួកគេកំពុងចូលប្រើវាសម្រាប់អ្វីថ្មីនិងតាមរបៀបថ្មី Google បានលើកឡើងអំពីលក្ខណៈពិសេសនៃការស្វែងរកដោយសំឡេងនិងរូបភាពជាអ្នករួមចំណែកនៅក្នុងការកើនឡើងបរិមាណនៃការស្វែងរកសរុបបើទោះជាយ៉ាងនេះក្តីការអត្ថាធិប្បាយរបស់នាយកជាន់ខ្ពស់របស់ក្រុមហ៊ុន Apple ខាងលើបានបង្ហាញថាការផ្លាស់ប្ដូរនៅក្នុងកម្មវិធីការស្វែងរករបស់ Apple ទំនងជាកំពុងដំណើរការដែលជាការគំរាមកំហែងដល់អាជីវកម្មស្វែងរកដ៏លេចធ្លោរបស់ Google ក្រុមអ្នកវិភាគបានប៉ាន់ប្រមាណថា Google គឺជាម៉ាស៊ីនស្វែងរកលំដាប់ដើមនៅលើកម្មវិធីរកតាមអ៊ីនធឺណិតរបស់ Apple ខណៈកន្លងទៅតាមរយៈមុខងារស្វែងរកនេះ Google បង់ប្រាក់ឲ្យក្រុមហ៊ុនផលិត Apple ប្រហែលជា $20,000 លានក្នុងមួយឆ្នាំឬប្រហែលជា 36% នៃប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មលើកម្មវិធីរករក Safari នាយកប្រតិបត្តិក្រុមហ៊ុន Google លោក Sundar Pichai បាននិយាយនៅក្នុងការផ្ដល់សេចក្តីកម្មមួយកាលពីខែមុនថា Google សង្ឃឹមថានឹងចុះកិច្ចព្រមព្រៀងជាមួយនឹង Apple នៅពាក់កណ្ដាលឆ្នាំនេះដើម្បីបញ្ចូលបច្ចេកវិទ្យា Gemini AI របស់ខ្លួននៅលើទូរស័ព្ទថ្មី Bloomberg បានរាយការណ៍ថាលោក Xu នាយកជាន់ខ្ពស់របស់ Apple កាលពីថ្ងៃពុធបាននិយាយថាក្រុមហ៊ុននឹងបន្ថែមមុខងារស្វែងរកដំណើរការដោយ AI រួមទាំង OpenAI និង Perplexity AI ជាជម្រើសស្វែងរកនាពេលអនាគត